បងប្អូនទាំងអស់គ្នាមកជីកដំឡូងធំមួយអីធំមួយគេអើយជាតកាយកាយទៅនេះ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 បងប្អូនអើយនេះដំឡូងជាតកាយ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 ទៅនេះដូចជាយឺតដូចជាកាយយឺតម្លេះកាយលឿនតិចមើលកាយយឺតដល់ហីនៅព្រៃព្រឹក្សានៅម្ដុំព្រៃលិចទឹកនេះនេះមិនដឹងព្រៃអីទេចាភ្លេចអត់ដឹងមិនទៅជីកផងដល់ពេលកាយកាយទៅនេះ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 មិនមានអីផងមានតែជីកដលងជីកដលងជីកដលងនេះឯងអត់មានជីកអីផងគឺមានតែជីកដលងនេះឯងមានតែជីកអីផ្សេងផងហ្នឹងណាមានតែប៉ុណ្្នឹងមានតែជីកដលងប៉ុណ្្នឹងអត់មានអីទៀតហ៎ជីកតែដលងនឹងឯងមានមានបានធ្វើអីវីដេអូហ្នឹងគេជីកដំឡូងចឹងហើយគឺជីកដំឡូងនឹងឯងនេះអានេះគឺដំឡូងគឺជីកដំឡូងហ្នឹងហើយគឺជីកតែដំឡូងអត់មានអីក្រៅពីដំឡូងអត់មានអីក្រៅពីដំឡូងទេជីកដំឡូងគឺជីកដំឡូងហើយអត់មានអត់មានជីកអីអត់មានអីក្រៅពីជីកដំឡូងទេហ្នឹងហើយមានអីមានតែជីកដំឡូងហ្នឹងឯងហើយក៏បានជីកដំឡូងទៀតនិយាយនិយាយថាម៉េចបើជីកតែដំឡូងនិយាយថាម៉េចបើជីកដំឡូងហ្នឹងមានអីក្រៅពីជីកដំឡូងមានអីនិយាយឡើយនិយាយអីបើឃើញតែជីកដំឡូងគឺជីកដំឡូងហ្នឹងឯងអត់មានជីកមិនដំឡូងទេគឺជីកដំឡូងអឺមានតែប៉ុណ្ណឹងនិយាយថាម៉េចបើជីកដំឡូងអីនិយាយថាម៉េចអត់មានអីនិយាយគឺជីកតែដំឡូងក៏បានជីកដំឡូងហើយជីកដំឡូងទៀតជីកដំឡូងចាប់ទីងដំឡូងមិនទៅមកក៏បានយុកដំឡូងបេះដីចេញពីដំឡូងហើយក៏បានយកដំឡូងអីមានតែដំឡូងយកដំឡូងមកទុកថតអត់ច្បាស់ទេដោយសារតែអត់មានអ្នកថតឲ្យថតខ្លួនឯងអញ្ចឹងថតអត់ច្បាស់ហើយក៏ជីកដំឡូងទៀតជីកដំឡូងហើយជីកដំឡូងទៀតដំឡូងអឺដីអីមិនមែនដំឡូងដីខ្លាទេគេហៅដំឡូងស្អីទេភ្លេចច្បាស់នេះដូចមិនមែនដំឡូងដីខ្លាទេវាសំដៀងស្ដៀងដំឡូងដីខ្លាដែរតែខ្ញុំមិនដឹងឈ្មោះអីភ្លេចឈ្មោះអត់ហើយនេះហើយក៏បានដំឡូងធំហើយក៏បានស្ទាបដំឡូងឬហើយក៏យកដំឡូងមកទុកហ្នឹងហើយឬក៏បានជីកដំឡូងទៀតមានតែជីកដំឡូងទេគ្មានអីក្រៅពីជីកដំឡូងទេវីដេអូនេះគឺជីកដំឡូងហើយក៏ជីកដំឡូងជីកហើយគេយកដំឡូងដាក់ថងហើយក៏យកដំឡូងដាក់ថងទៀតដាក់ថងទៀតដំឡូងដាក់ថងទៀតបន្ទាប់មកក៏ដំឡូងដាក់ថងទៀតដោយសារជីកដំឡូងនេះហើយយកដំឡូងដាក់ថងទៀតមានតែប៉ុណ្្នឹងទេរួចហើយក៏ថតមិនសូវច្បាស់ទេនេះថតយើងថតដៃមួយថតដៃមួយកាន់ចឹងអាមិនទេវីដេអូនេះគឺមានតែជីកដំឡូងហើយនឹងយកដំឡូងដាក់ថងហើយវីដេអូនឹងថតមិនសូវច្បាស់ទេញ័រញ័រថតមួយហើយក៏ស្ទាបដំឡូងហើយក៏ស្ទាបដំឡូងជីកដំឡូងហើយក៏ស្ទាបដំឡូងហើយក៏យកដំឡូងដាក់ថងយកដំឡូងដាក់ថងហើយដាក់ថងហើយមានអីទៀតមានតែប៉ុណ្្នឹងរួចហើយក៏ជីកដំឡូងទៀតថតមិនច្បាស់ទេរៀងញ័រញ័រហ្នឹងហើយអត់មានអត់មានអីទេមានតែជីកដំឡូងណាហើយក៏មិនសូវច្បាស់ទេហ្នឹងហើយអីស្អីទេញ័រញ័រវីដេអូគេហ្នឹងក៏ស្ទាបដំឡូងទៀតរួចហើយក៏ជីកដំឡូងហើយក៏ទៅបាត់រួច